ស្វាកងប្រកាសដំណឹងអន្តរជាតិ Update Today អ៊ីស្រាអែលបង្ខំរូបភាពថ្មីអំឡងពេលតិចជាងខ្លួនប្រយុទ្ធយ៉ាងក្តៅគគុកជាមួយនឹងហាម៉ាស់នៅកាហ្សា ការពេលថ្ងៃពុទ្ធមិសិល month នេះកងកម្លាំងអ៊ីស្រាអែលបានបញ្ចេញវីដេអូថ្មីមួយបកព័ន្ធទៅនឹងពេស្សកម្មរបស់ខ្លួននៅតំបន់កាហ្សាហ៍ដោយនៅក្នុងវីដេអូនោះទីហ៊ីនអ៊ីស្រាអែលបានប្រយុទ្ធគ្នាយ៉ាងក្តៅគគុកជាមួយក្រុមហាម៉ាសដើម្បីសម្រេចគោលដៅធំធំរបស់ខ្លួនយោងតាមសារព័ត៌មានផ្លូវការពីកងកម្លាំងការវិជ្ជិតអ៊ីស្រាអែលបានដឹងថាកងកម្លាំងទីហ៊ីនកម្ពុងដោរបស់អ៊ីស្រាអែលបានចាប់ខ្លួនសមាជិកក្រុមហាម៉ាសមួយចំនួនរួមទាំងមេបញ្ជាការហាម៉ាសម្នាក់ទៀតផងមេបញ្ជាការរូបនោះត្រូវបានសពដឹងថា រូបគេមកពីកងកម្លាំងនគរបាលនៅตำบลភ ieck ាងឡិចនៅក្នុងទីក្រុងខានយូនី ពាន់តែនឹងទីតាំងជាស្ដាយនៅក្នុងវីដេអូវិញសារព័ត៌មាន रॉय ទើមិនបានបញ្ជាក់ច្បាស់លាស់នោះទេកាលពីថ្ងៃពុទ្ធមិសិលមិញនេះដែរប្រភពមួយទៀតពីកងកម្លាំងអ៊ីស្រាអែលបានបញ្ហាអំពីការវាយប្រហារតាមដែនអាកាសលើកងកម្លាំងហាម៉ាស់នៅច្រកព្រំដែនរ៉ាហ្វាយ៉ាងណាក៏ដោយប្រភពពីសារព័ត៌មាន रॉय ទើកាលពីម្សិលមិញបានទទួលដំណឹងជាផ្លូវការអំពីការសិក្សាអង្កេតរបស់ UN ថារថក្រោះមួយរបស់អ៊ីស្រាអែលគឺពិតជាបានតម្រង់កណ្ងបាញ់សម្ដៅមកលើអ្នកកសែត रॉय ទើម្នាក់ មានឈ្មោះថាអ៊ី زام អាប់ដាឡាបណ្ដាលឲ្យស្លាប់ពិតប្រាកដមែនដែលនៅខាងក្នុងនោះគឺជាការបំពានច្បាប់អន្តរជាតិយ៉ាងធ្ងន់ធ្ងរបំផុតប្រពន្ធពីការសិបអង្គិតបានបន្ទោថានៅពេលដែលរថក្រោះបាញ់សម្ដៅមកអ្នកកសែតនោះគឺគ្មានការបាញ់ប្រហារគ្នាទៅវិញទៅមកជាមួយនឹងក្រុមហាမာនោះទេដូច្នេះគេសន្និដ្ឋានថាទិហេរបស់អ៊ីស្រាអែលមានបំណងបាញ់សម្ ldap អ្នកកសែតតែម្ដងសូមរំលឹកថាមកដល់ពេលនេះបើយងតាមអាញាធរសុខភាពវិបាលកាហ្សា ពលរដ្ឋប៉ាឡេស្ទីនជាង31000នាក់ហើយបានស្លាប់ដោយសារតែស្នាដៃរបស់ទាហានអ៊ីស្រាអែលហើយអេលននេះវិបត្តិមនុស្សធម៌កំពុងតែរីកធំឡើងគណៈដែលពលរដ្ឋរាប់សិបនាក់កំពុងតែខ្វះស្បៀងអាហារដើម្បីចិញ្ចឹមជីវិត លោកគឹមជុងអ៊ុនបាក់រូតក្រោះដោយខ្លួនឯងនៅក្នុងការដឹកនាំក្បួនដែលបីបង្អួតសមត្ថភាពយោធាដាក់សត្រូវនៅព្រឹកនេះសារព័ត៌មាននៅក្នុងស្រុក CNA របស់កូរ៉េខាងជើងបានរាយការណ៍ថាប្រមុខដឹកនាំកូរ៉េខាងជើងបានបញ្ាញ់វត្តមានដឹកនាំក្បួនយោធាដោយផ្ទាល់ដោយតែម្ដងដែលលើកនេះគឺមានសិទ្ធិកងកម្លាំងរូតក្រោះ រូបភាពដែល KNA បានចាប់ផ្សាយបាន់បង្ហាញអំពីរូបមេដឹកនាំកូរ៉េខាងជើងដឹកនាំក្បួនរົດក្រោះនិងរូបខ្លះបង្ហាញអំពីរូបភាពរបស់លោកអាចចេញពីក្នុងរົດក្រោះផងដែរសារព័ត៌មានបានបញ្ជាក់ថាលោកគឺជាអ្នកបើកបោរົດក្រោះដោយខ្លួនឯងផ្ទាល់តែម្ដង ប្រតិការយោធាថ្មីនោះត្រូវបានរៀបចំឡើងដើម្បីត្រួតពិនិត្យឲ្យបានលាន់ៗទៅលើសមត្ថភាពកងកម្លាំងរដ្ឋក្រោះនិងរៀបចំធ្វើយ៉ាងណាឲ្យពួកគេសวมទៅក្នុងកម្មវិធីយុទ្ធសាស្ត្រពាក់ព័ន្ធទៅនឹងបេសកកម្មបែបយុទ្ធសាស្ត្រខខនេះសមយុទ្ធនេះមានការចូលរួមពីកងពលក្បែរព្រំដែនស្ថិតនៅក្នុងចំណងាយដែលអាចវាយប្រហារបានទៅលើរដ្ឋាភិបាលរបស់កូរ៉េខាងត្បូងដែលកូរ៉េខាងជើងຈັດទុកថាជាសត្រូវចម្បងនោះ សមរំលឹកថាមិនត្រឹមតែកូរ៉េខាងជើងទេកូរ៉េខាងត្បូងនៅពេលថ្មីៗនេះក៏កើបនឹងបើកធ្វើការសម្ពະຍុតយ៉ាងស្វាហាប់ជាមួយនឹងសហរដ្ឋអាមេរិកផងដែរដោយដាក់ឈ្មោះសម្ពະຍុតថាខែការពីសេរីភាពដែលកើបនឹងបញ្ចប់នៅថ្ងៃប្រហ័សនេះ។ តៃវ៉ាន់និងចិនបញ្ចេញទូកសង្គ្រោះដើម្បីធ្វើបេសកកម្មជួយសង្គ្រោះរួមគ្នាថ្មីថ្មីនេះកម្មជួយសង្គ្រោះរបស់តៃវ៉ាន់និងប្រទេសចិនបានបញ្ចេញទូករៀងរៀងខ្លួនដើម្បីធ្វើបេសកកម្មជួយសង្គ្រោះរួមគ្នាគណៈប្រទេសចិននឹងដែនកោះនេះកំពុងតែមានភាពតានតឹងជាមួយគ្នានៅឡើយនោះប្រភពពិសារព័តដែលមានរយទៅបានបន្តថាអញ្ញាធោទាំងពីរគឺបានបញ្ចេញទូកសង្គ្រោះបន្ទាប់ពីទូកនេសាទចិនមួយបានក្រឡាប់នៅចំងាយប្រហែលជា1.7ម៉ាយពីកោះដុងឌីងរបស់ តៃវ៉ាន់កាលពីថ្ងៃប្រហ័សកន្លងទៅនេះនៅក្នុងសេចក្តីថ្លែងការណ៍របស់ជំនំសម្បត្តិតៃវ៉ាន់បានជូនដំណឹងថាមនុស្សយ៉ាងតិច2នាក់បានស្លាប់ហើយ2នាក់ទៀតត្រូវបានជួយសង្គ្រោះ2នាក់ទៀតបន្តបាត់ខ្លួននៅឡើយទេ។ការបញ្ចេញទุกសង្គ្រោះពីសំណាក់កោះតៃវ៉ាន់បានធ្វើឡើងបន្ទាប់ពីអាញាធិបតេយ្យបានស្នើសុំទៅកាន់ភ្នាក់ងារតៃវ៉ាន់ដើម្បីឲ្យជួយពួកគេស្វែងរកអ្នកនេសាទដែលកំពុងតែបាត់ខ្លួនចំពោះរឿងនេះដែរអាញាធិបតេយ្យតៃវ៉ាន់មិនបានបញ្ជាក់ព័ត៌មានលម្អិតបន្ថែមនោះទេព្រោះតែនេះគឺជាប៉ដេមីនសង្កាត់ សូមរំលឹកថាការធ្វើសកម្មភាពជួយសង្គ្រោះអ្នកនេសាទរួមគ្នាពីសំណាក់ជននៅតៃវ៉ាន់គឺជារឿងដ៏កម្រមួយគណៈដឹកជាន់កំពុងតែបង្កការគម្រាមកំហែងយ៉ាងខ្លាំងទៅលើកោះតៃវ៉ាន់ដោយចិនអះអាងថាតៃវ៉ាន់គឺជាផ្នែកមួយនៃដែនដីរបស់ខ្លួនសូមអរគុណសម្រាប់ការតាមដានដំណឹង on the street update today